ខេត្តកំពង់ធំរួមជាមួយនឹងខេត្តព្រះវិហារនៅក្នុងការយល់ដឹងអំពីការធ្វើនៅអាជីវកម្មរបស់ពាណិជ្ជកម្មកម្ពុជាដើម្បីកាត់បន្ថយចាស់បញ្ហាប្រឈមផ្នែកផ្លូវច្បាប់ទៅដល់ក្រុមហ៊ុនអាជីវករសហគ្រាសនៅក្នុងស្រុកផងដែរឯកឧត្តមម៉ៅអធរៈរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានថ្លែងថាសភាពពាណិជ្ជកម្មគឺផ្ដោតទៅលើការជួយពង្រឹងទូនីតិភារកិច្ចបត់បញ្ជាផ្ទៃក្នុងការគ្រប់គ្រងរដ្ឋបាលរបស់សភាពពាណិជ្ជកម្មខេត្តក្រុងនៅក្នុងការពង្រឹងទំនាក់ទំនងរវាងសភាពពាណិជ្ជកម្មខេត្តនិងខេត្តចារួមជាមួយនឹងសភាពពាណិជ្ជកម្មខេត្តនិងសភាពពាណិជ្ជកម្មកម្ពុជាសភាពពាណិជ្ជកម្មខេត្តនិងសហគមន៍ធុរកិច្ចអន្តរជាតិសភាពពាណិជ្ជកម្មខេត្តជាមួយនឹងក្រសួងពាណិជ្ជកម្មនិងកិច្ចអភិវឌ្ឍសភាពពាណិជ្ជកម្មខេត្តថ្លែងនៅក្នុងឱកាសនេះឯកឧត្តមបានអញ្ជើញចូលរួមនៅក្នុងសិក្ខាសាលាស្ដីអំពីការយល់ដឹងអំពីការធ្វើអាជីវកម្មរបស់ពាណិជ្ជកម្មកម្ពុជាដើម្បីកាត់បន្ថយបញ្ហាប្រឈមផ្នែកផ្លូវច្បាប់នាព្រឹកថ្ងៃទី26ខែមេសាឆ្នាំ2022ចូលរួមដោយឯកឧត្តមសុកហៃអភិបាលរងខេត្តកំពង់ធំឯកឧត្តមចាសួនសុផលដែលជាប្រធាននាយកដ្ឋានតំណាងសាធារណៈនិងការជំរុញគម្រោងវិនិយោគឯកជននៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលនៅក្នុងនោះគឺរួមជាមួយនឹងប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រគួតប្រជែងនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មលោកលោកស្រីដែលជាសមាជិកប្រឹក្សាសិស្សនិស្សិតនិងអាជីវករជាច្រើនរូបផងដែរឯកឧត្តមម៉ៅធរាដែលចាស់បានអំពាវនាវឲ្យក្រុមហ៊ុនពាណិជ្ជករសហគ្រាសអាជីវករនិងប្រជាពលរដ្ឋលើកស្ទួយនូវសកម្មភាពពាណិជ្ជកម្មនៅក្នុងស្រុកនិងជំរុញកំណើនសេដ្ឋកិច្ចទាំងអស់នេះគឺជាការបង្ហាញឲ្យជំនឿយ៉ាងមុតមមថាក្រុមហ៊ុនទាំងអស់ដែលចូលរួមនឹងអាចធ្វើការផ្លាស់ប្ដូរនៅបាត់ពិសោធន៍ល្អល្អក៏ដូចជាការស្វែងរកនៅដៃគូពាណិជ្ជកម្មថ្មីថ្មីដើម្បីពង្រឹងអាជីវកម្មរបស់ខ្លួនបន្ថែមទៀតទន្ទឹមនឹងនោះអលោកអង្គាហេងសំណាងប្រធានសភាពពាណិជ្ជកម្មមណ្ឌលកំពង់ធំព្រះវិហារចាប់បានឲ្យដឹងថាសិក្ខាសាលាស្ដីអំពីការយល់ដឹងអំពីការធ្វើពាណិជ្ជកម្មរបស់ពាណិជ្ជកម្មកម្ពុជាដើម្បីកាត់បន្ថយបញ្ហាប្រឈមផ្នែកផ្លូវច្បាប់នេះគឺជាការបង្ហាញអំពីសកម្មភាពដោយសង្ខេបរបស់សភាពពាណិជ្ជកម្មមណ្ឌលកំពង់ធំព្រះវិហារចាប់តាំងពីបង្កើតដំបូងរហូតដល់ថ្ងៃនេះហើយចានេះគឺជាលើកទី1ហើយដែលខេត្តកំពង់ធំយើងបានដំណើរការបើកសិក្ខាសាលានេះឡើងចាដើម្បីឲ្យក្រុមហ៊ុនសហគ្រាសពាណិជ្ជករអាជីវករនៅក្នុងខេត្តនិងប្រជាពលរដ្ឋស្វែងយល់និងសិក្សាបន្ថែមអំពីផ្លូវច្បាប់ប្រធានសភាពាណិជ្ជកម្មមណ្ឌលខេត្តកំពង់ធំព្រះវិហារបានបន្តថាបង្កើតឡើងដោយមានព្រះរាជក្រឹត្យនិងស្ថិតនៅក្រោមអាវាទរបស់ក្រសួងពាណិជ្ជកម្មសម្រាប់សភាពាណិជ្ជកម្មមណ្ឌលកំពង់ធំព្រះវិហារបង្កើតឡើងដោយអនុក្រឹត្យរបស់រាជរដ្ឋាភិបាលចាប់តាំងពីខែសីហាឆ្នាំ2012មកដល់ពេលនេះគឺមានរយៈពេលចាស់ជាង10ឆ្នាំមកហើយសកម្មភាពសំខាន់សំខាន់ដែលបានធ្វើកន្លងមកគឺមានដូចជាតំណាងឲ្យវិស័យឯកជនបានចូលរួមដឹកនាំសមាជិកចាប់ដៃគូពាណិជ្ជកម្មជាមួយនឹងបណ្ដាប្រទេសនៅក្នុងតំបន់និងពិភពលោកបានចូលរួមកម្មវិធីធុរកិច្ចជាមួយនឹងបណ្ដាប្រទេសដូចជាការចូលរួមតាំងពិព័រណ៍និងជំនួបពាណិជ្ជកម្មនៅប្រទេសថៃវៀតណាមចិននិងចូលរួមកម្មវិធីធុរកិច្ចនៅបណ្ដាប្រទេសអឺរ៉ុបដូចជាសហរដ្ឋអាមេរិកបារាំងអង់គ្លេសកូរ៉េជាដើមលោកអង្គាហេងសំណាងបានបន្ថែមថាសិក្ខាសាលានៅក្នុងថ្ងៃនេះពិតជាមានសារៈសំខាន់ខ្លាំងណាស់ស្របជាមួយនឹងប្រទេសជាតិមានសុខសន្តិភាពមានការរីកចម្រើនដូច្នេះធ្វើឲ្យពាណិជ្ជកម្មរបស់អាជីវករពាណិជ្ជករក្រុមហ៊ុនសហគ្រាសទាមទារឲ្យមានការយល់ដឹងបន្ថែមចំពោះផ្នែកផ្លូវច្បាប់ដែលអាចធ្វើឲ្យអាជីវកម្មមានការរីកចម្រើនទៅមុខជាលំដាប់ដើម្បីកាត់បន្ថយជាមួយនឹងបញ្ហាប្រឈមនេះផងដែរ។